អូនសុំគេងមួយចាចាដែរបានអត់អូនខ្លាចមក okay okay គេងទៅអញ្ចឹងតែកុំកោបងឯងស្អែកបងទៅរៀនផង ចាចាចាអូនអត់កោចាចា 24 hours later. ហើយមិនតន់គេឆ្អែតផងឥឡូវដល់ម៉ោងទៅរៀនបាត់រកទៅងុយទឹកសិនទៅរៀនដើម្បីចង់ជួបក្រាស់ទេនេះតាមប៉ាត់ខ្ជិលចង់ងាប់ហើយអាយ៉ានោះបងកៃតា Hello បងនិយាយចឹងបងឯងទៅមកដល់មិញដែរមែន បាទអូនបងទៅមកដល់មិញដែរហ្នឹងអញ្ចឹងយើងដើរទៅថ្នាក់មួយគ្នាហ្មងទៅ ចាបង Hello មិត្តភក្តិអាយយដើរមកជាមួយគ្នាទៀតលយហ្មងអា មានណាយើងដើរមកជួបគ្នាក៏មកជាមួយគ្នាហ្មងទៅ អើអើយើងដឹងតាតែចង់ញ៉ាំឯងលេងហ្នឹងណា ដើរគ្នាទាំងក្នុងសាលាទាំងក្រៅសាលាហ្មងណមិនចេះខ្មាស់គេមែន យើងដូចជាថ្លង់ឆ្កែចិត្តជាងនឹងទៀតអីហើយគួរឲ្យរំខានមែន កុំទៅខ្វល់ជាមួយវា friend អត់ប្រយោជន៍ សួស្តីកូនកូននិយាយជាងការងារក្រុមយើងត្រូវយកថ្ងៃនេះហើយណាកូនកូនក្រុមកូនឌីណាធ្វើបានល្អណាស់ជុំយ៉ាក្រុមមួយទៀតកូនកូនធ្វើអត់សូវល្អទេខិតខំបន្តទៀតណាកូន ចាអរគុណអ្នកគ្រូ ពើម៉ាស់គ្មានអីអស្ចារ្យផង មែនតាអូនសម្លាញ់ ហើយអាណាអូនហែងអាឡប់នេះ បានហើយឈប់មកក្រាស់ទៅឌីអើយគេមិនខ្វល់ផងហឹមធ្វើម៉េចយើងស្រឡាញ់គេតែម្នាក់ឯងបានត្រឹមតែលាក់ទុកណា អូយមែនតាដឹងគេអត់ខ្វល់អីនៅខំប្រឹងតាមគេទៀតរហូតថ្មីទៅឌីអើយ តើកូនកូនស្ងាត់អ្នកគ្រូសុំនិយាយបន្តិចគឺថាសាលាយើងមាន trip នៅថ្ងៃស្អែកចំនួន2ថ្ងៃណាកូនកូនអញ្ចឹងស្អែកហ្នឹងយើងមកជុំគ្នានៅសាលាម៉ោង6ណាកូន អ្នកគ្រូខ្ញុំសុំសួរមួយនិយាយចឹងខ្ញុំទៅខេត្តណា ចាកូនយើងទៅគិរីរម្យ បាទអរគុណអ្នកគ្រូ អ្នកគ្រូចាស់ខ្ញុំសុំយកប្អូនខ្ញុំទៅជាមួយដែរបានអត់ដោយសារគាត់នៅតែឯងហ៎ ចាកូនអត់អីទេយកមកបានអញ្ចឹងកូនកូនណាដែលគាត់មានចម្ងល់ទៀតអាចសួរអ្នកគ្រូបានណាបើអត់អីហើយយើងដល់ម៉ោងជាងទៅផ្ទះហើយណាកូនកូន អឺយើងសប្បាយចិត្តណាស់មិត្តភក្តិដោយសារយើងចង់ទៅលេងកន្លែងហ្នឹងយូរហើយ មែនតាដឹងតែសប្បាយហី អឺបងនិយាយចឹងស្អែកបងឯងទៅ trip សាលាដែរអត់ បងទៅតាអូនយូរយូរមានម្ដងអត់មិនបាន ចាបងអញ្ចឹងស្អែកជួបគ្នាណា bye bye ឡូអូនបងមកវិញហើយ Hello ចាចាមានទិញអីឲ្យអូនអត់ណាចាចា ទិញតែអូននិយាយចឹងស្អែកកូនឯងទៅគ្រីរំមួយបង okay អត់ដោយសារស្លាបងមាន trip ដើរលេងហ៎ យ៉េចាចាអូនសប្បាយចិត្តដែរចាចាអូនទៅដែរ តែត្រូវស្ដាប់បងណាហាមញញ៉ៃលឺនៅ ចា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 អូនដឹងហើយ បងបងណាដែលគាត់តម្រូវការរបស់ដាក់ភ្លាមបានភ្លាមលឿនរហ័សតាមចិត្តកុំភ្លេចដាក់តាមបង Caramel Game Store.